រុស្ស៊ីបញ្ជូនរថក្របចំនួនថ្មី T90 និង T72 រាប់សិបគ្រឿងបង្កើនកម្លាំងវាយកដណ្ដើមឲ្យបានតែស្ថិតនៅភាគខាងកើតនៃប្រទេសអ៊ុយក្រែនយោងតាមគេហទំព័រនៃសារព័ត៌មានបាល់ការីមីលីតរីចុះផ្សាយនៅថ្ងៃទី8ឧសភានេះបាននឹងថារោងចក្រផលិតរថក្របរបស់រុស្ស៊ីរយៈពេលប្រមាណខែចុងក្រោយនេះបានបញ្ចេញរថក្របប្រភេទ T90 និង T72រាប់សិបគ្រឿងទៅឲ្យក្រសួងការពារជាតិនៅក្នុងនេះក្រសួងការពារជាតិនៃប្រទេសរុស្ស៊ីសម្រេចយកថ្ងៃទី8ឧសភានេះគឺមុនមួយថ្ងៃនៃការប្រ rup ខួបជ័យជំនះរបស់រុស្ស៊ីជ័យជំនះរបស់សហភាពសូវៀតលើកងទ័ពណាស៊ីអ៊ីតាលីគឺបញ្ជូនរថក្របទាំងនោះទៅឲ្យកងទ័ពនៅសមរភូមិភាគខាងកើតប្រទេសគឺនៅតំបន់ដុនបាសសេចក្តីរាយការណ៍របស់ប្រពន្ធដដែលនេះបានដឹងថារថក្របទាំងនោះភាគច្រើនជាប្រភេទរថក្របT90និង T72ជាប្រភេទរថក្របចំនួនថ្មីហើយត្រូវដឹកជញ្ជូនតាមរថភ្លើងទៅកាន់តំបន់ដុនបាសនៃប្រទេសអ៊ុយក្រែនដែលតំបន់ដុនបាសធ្លាក់ក្នុងសមរភូមិដែលរុស្ស៊ីមានផែនការយកឲ្យបានតំបន់នេះពីអ៊ុយក្រែននៅអំឡុងខែកក្កដាឆ្នាំនេះសេចក្តីរាយការណ៍របស់ប្រពន្ធដដែលនេះបានដឹងថារថក្របទាំងនោះសិតតែចេញពីរោងចក្រទើបតែផលិតចេញពីរោងចក្រដឹកតាមរថភ្លើងគឺបោះពោយ៉ាងលឿនសម្ដៅទៅសមរភូមិដែលមានកងទ័ពអមដំណើររួចស្រេចទៅហើយមិនតែប៉ុណ្ណោះក៏មានកំភ្លើងធំថ្មីថ្មីទៀតបញ្ជូនទៅសមរភូមិផងដែរក្រុមអ្នកវិភាគនៃវិទ្យាសាស្ត្រសិក្សាសង្គ្រាមយល់ថារុស្ស៊ីចង់បិទបញ្ចប់សង្គ្រាមនៅលើទឹកដីអ៊ុយក្រែននៅឆ្នាំ2024នេះជាមួយនឹងការវាយឲ្យអ៊ុយក្រែនទម្លាក់អាវុធចុះមានន័យថាវាយប្រាទៅលើទឹកដីអ៊ុយក្រែនរហូតដល់អ៊ុយក្រែនសុំចុះចាញ់ក្នុងសង្គ្រាមនេះក្រុមអ្នកវិភាគនៃក្រុមវិទ្យាសាស្ត្រសិក្សាសង្គ្រាមដែលមានមូលដ្ឋាននៅទីក្រុងវ៉ាស៊ីនតោនមើលឃើញទៀតថានៅអំឡុងខែក្តៅខាងមុខនេះនៅលើទឹកដីនៃប្រទេសអ៊ុយក្រែននិងរុស្ស៊ីនេះរុស្ស៊ីដាក់ផែនការឲ្យកងទ័ពរបស់ខ្លួនវាយកបានតំបន់ដុនបាសទាំងនោះដែលមានខេត្តធំចំនួន2ជាចំណុចនោះគឺខេត្តលុយហាន់និងខេត្តដូញេស្កជាមួយគ្នានេះក៏សេចក្តីរាយការណ៍បានដឹងថារុស្ស៊ីមានវត្តមានទ័ពនៅតំបន់ដុនបាសរហូតដល់ទៅប្រមាណជាជាង20ម៉ឺននាក់នោះតំបន់ដុនបាសការពិតធ្លាក់នៅក្នុងសង្គ្រាមជាមួយនឹងរុស្ស៊ីតាំងពីឆ្នាំ2014មកនោះតែពេលនោះទីក្រុងមូស្គូមិនចូលពាក់ព័ន្ធផ្ទាល់នោះទេទីក្រុងមូស្គូបង្កើតកម្លាំងឧទាមរបស់ខ្លួនដើម្បីវាយយកដុនបាសមកនៅក្នុងចំណុចនៃទឹកដីរបស់រុស្ស៊ីដោយតែរុស្ស៊ីយកបានអបតិគ្រីមៀពេលនោះនៅពេលដែលរុស្ស៊ីយកបានអបតិគ្រីមៀនោះគឺដុនបាសរុស្ស៊ីក៏បង្កើនកម្លាំងទ័ពឧទាមរបស់ខ្លួនវាយប្រហារដើម្បីកាន់កាប់តំបន់នេះតែទ័ពអ៊ុយក្រែននៅតែទប់ទល់បាននៅតែការពារបានទឹកដីរបស់ខ្លួនចុងក្រោយរុស្ស៊ីបើកប្របត្តិការគេហៅថាប្របត្តិការសពិសេសនោះវាយចូលទឹកដីអ៊ុយក្រែនដោយសម្រេចនឹងដាក់ផែនការផ្ដួលរំលំរបបនៅទីក្រុងគីវបច្ចុប្បន្ននេះគឺក្រុមការដឹកនាំរបស់ប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមៀសេឡែនស្គីតែនៅពេលដែលมันអាចផ្ដួលបានតាមផែនការរបស់លោកពូទីនលោកពូទីនបានបញ្ជាឲ្យកងទ័ពត្រឡប់មកសម្រុកវាយយកឲ្យបានតំបន់ដុនបាសពីអ៊ុយក្រែនដុនបាសជាដែនដីមួយនៅភាគខាងកើតនៃប្រទេសអ៊ុយក្រែនដែលមានព្រំដែនគោកជាប់នឹងរុស្ស៊ីផ្ទាល់តែម្ដងដុនបាសមានផ្ទៃដីប្រមាណជា 53,000 គីឡូម៉ែត្រការ៉េវាជាតំបន់ដែលសម្បូររ៉ែខ្ជុំដ៏ច្រើនបំផុតសម្រាប់អ៊ុយក្រែនប៉ុន្តែតំបន់ដុនបាសនេះមានជនជាតិរុស្ស៊ីនិងជនជាតិអ៊ុយក្រែនដែលនិយាយភាសារុស្ស៊ីច្រើនជាងជនជាតិអ៊ុយក្រែននិយាយភាសាអ៊ុយក្រែនទៅទីប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនបានប្រកាសថាបើយកដុនបាសបានក្នុងទឹកដីរបស់អ៊ុយក្រែនគឺលោកនឹងត្រូវពុះជ្រៀកតំបន់នេះឲ្យដូចនឹងការដែរកូរ៉េខាងជើងពុះជ្រៀកផ្នែកមួយនៃទឹកដីអ៊ុបទ្វីបកូរ៉េមកទល់បច្ចុប្បន្ននេះលោកពូទីនដាក់ផែនការបើយកដុនបាសបានគឺដុនបាសខ្លាចជាសាធារណរដ្ឋមួយរបស់រុស្ស៊ីឥឡូវនេះលោកវ្លាឌីមៀពូទីនជាមេដឹកនាំរបស់រុស្ស៊ីដែលថ្ងៃទី8ឧសភានេះលោកត្រូវចូលកាន់តំណែងជាប្រធានាធិបតីមួយអាណត្តិថ្មីទៀតនៃអាណត្តិទី5របស់លោកលោកសច្ចាជាមួយនឹងប្រជាជនរុស្ស៊ីថាត្រូវធ្វើសង្គ្រាមនេះគឺត្រូវធ្វើឲ្យឈ្នះសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនហើយត្រូវតែសម្រេចនៅកោតដៅយកទឹកដីរបស់រុស្ស៊ីត្រឡប់មកវិញដែលលោកពូទីនបានពោលពាក្យដូចនេះទៅក
ាន់អ្នកនយោបាយទៅកាន់មេតបរបស់លោកក្នុងពិធីលោកចូលកាន់តំណែងអាណត្តិប្រធានាធិបតីរុស្ស៊ីអាណត្តិទី5ថ្មីទៀតរបស់លោកដែរប្រធានាធិបតីរុស្ស៊ីរូបនេះតែងតាំងខ្លួនឯងជាបេក្ខជនសម្រាប់ប្រធានាធិបតីក្នុងការបោះឆ្នោតថ្ងៃទី17មីនាឆ្នាំ2023ដែលកំចាត់គូប្រកួតអស់ទៅហើយមានអ្នកប្រជែងណាដែលមានសក្តានុពលខ្លាំងចេញមកធ្វើការប្រកួតប្រជែងជាបេក្ខជនប្រធានាធិបតីជាមួយនឹងលោកពូទីននោះទេពួកគេត្រូវបានចាប់ឃុំខ្លួនចាប់ដាក់គុកហើយនឹងខ្លះទៀតរត់ចោលប្រទេសលោកពូទីនប្រកាសប្រាប់ប្រជាជនឲ្យសាមគ្គីគ្នាឲ្យបានរឹងមាំដើម្បីប្រយុទ្ធរហូតដល់បិទបញ្ចប់សង្គ្រាមដែលរុស្ស៊ីជាអ្នកឈ្នះសង្គ្រាមប៉ុន្តែយ៉ាងហោចណាស់សង្គ្រាមដែលលោកពូទីនលើកតបលុកលុយប្រទេសអ៊ុយក្រែនមកដល់ពេលនេះវាចូលដល់ថ្ងៃទី805ថ្ងៃហើយរុស្ស៊ីត្រូវបានពួកបញ្ចប់ប្រទេសថាបាត់បង់ធនធានណាស់ទាំងសពីវុធទាំងកងទ័ពនៅលើសមរភូមិអគ្គសេនាធិការរបស់កងទ័ពអ៊ុយក្រែនបានបញ្ចេញនៅរបាយការណ៍របស់ខ្លួនប្រចាំថ្ងៃជាថ្មីម្ដងទៀតនេះដោយបានបញ្ជាក់ថារុស្ស៊ីបាត់បង់ទ័ពរហូតដល់ទៅ47,7430នាក់បាត់បង់រករោះធនធានដែលមានតែ72និងតែ90ផងដែរគឺកើនឡើងដល់ទៅ7418គ្រឿងបាត់បង់រថភ្លើងដែកអស់14246គ្រឿងបាត់បង់កំភ្លើងធំកើនឡើង12317គ្រឿងបាត់បង់កំភ្លើងធំ MLRS 1057គ្រឿងបាត់បង់ប្រព័ន្ធការពារដែនអាកាស792គ្រឿងធ្លាក់យន្តហោះ349គ្រឿងធ្លាក់អធិបតេយ្យ325គ្រឿងបាញ់កំទេចនាវាចម្បាំងតូចធំ26គ្រឿងបាញ់កំទេចនាវាមួយទឹក1គ្រឿងយោងតាមការបញ្ចេញតួលេខរបស់អគ្គសេនាធិការកងទ័ពអ៊ុយក្រែនអ្នកសង្កេតការណ៍អ្នកវិភាគជំនាញផ្នែកយោធាទទួលស្គាល់ថាតួលេខនេះអាចមានភាពត្រឹមត្រូវដែលអាចទទួលយកបានថ្មីៗនេះរដ្ឋមន្ត្រីការបរទេសប្រទេសបារាំងបានប្រមាណថារុស្ស៊ីបាត់បង់ទ័ពនៅលើសមរភូមិដែលមានទាំងទ័ពរងរបួសនិងទ័ពស្លាប់គឺមានដល់ទៅ500,000នាក់លោករដ្ឋមន្ត្រីការបរទេសបារាំងរូបនោះអះអាងថាលោកទទួលបានចារកម្មពីចារកម្មរបស់បារាំងផងនិងក្រុមប្រទេសផ្សេងៗទៀតផងដែលថាទ័ពរបស់រុស្ស៊ីក្នុងចំណោម500,000នាក់ដែលបាត់បង់នៅលើសមរភូមិនោះគឺ150,000នាក់ស្លាប់នៅលើសមរភូមិនោះហើយក្រៅពីនោះ450,000នាក់រងរបួសតែយ៉ាងណាថ្មីៗនេះបណ្ដាញខ្សែព័ត៌មាន BBC ចុះផ្សាយថាគេរកឃើញភ្នៅសាកសពរបស់កងទ័ពរុស្ស៊ីនៅលើទឹកដីរុស្ស៊ីមានតែប្រមាណ50,000ភ្នៅតែប៉ុណ្ណោះរុស្ស៊ីក៏តែងតែអះអាងថាកងទ័ពអ៊ុយក្រែនបាត់បង់នៅលើសមរភូមិក៏ហក់ឡើងប្រមាណជា400,000នាក់ផងដែរហើយរករោះរត់ពីដែកកំភ្លើងធំយន្តហោះចម្បាំងរំសរុបទៅគឺបាត់បង់គឺរហូតដល់ទៅ30,000គ្រឿងណោះក្នុងនោះយន្តហោះចម្បាំងរុស្ស៊ីអះអាងថាអ៊ុយក្រែនបាត់បង់ដល់ទៅ500គ្រឿងរដ្ឋមន្ត្រីការបរទេសរុស្ស៊ីសេរីសូស្គូបានថ្លែងបញ្ជាក់ដូចនេះនៅពេលដែលលោកថ្លែងទៅកាន់មេតបរបស់លោកក្នុងពិធីមួយដែលត្រូវបញ្ជូនទ័ពបន្ថែមទៀតចូលទៅសមរភូមិនៅលើទឹកដីអ៊ុយក្រែនកាលពីមួយខែមុននេះបន្ទាប់ពីបានបិទអស់រយៈពេល4ថ្ងៃអាញាធរអ៊ីស្រាអែលបានសម្រេចបើកច្រកគេរ៉េមសាឡឹមឡើងវិញដើម្បីអនុញ្ញាតឲ្យមានរថយន្តដឹកជំនួយស្បៀងមនុស្សធម៌ចូលទៅកាន់តំបន់ហ្គាហ្សាជាវិធានការដែលអាចជាការឆ្លើយតបទៅនឹងការដាក់សម្ពាធពីសំណាក់សហរដ្ឋអាមេរិកដែលបានបង្ហាញការជំទាស់រិះគន់កាន់តែខ្លាំងមកលើប្រតិបត្តិការយោធារបស់អ៊ីស្រាអែលសូមបញ្ជាក់ថាការពីល្ងាចថ្ងៃអង្គារទី7ឧសភាមន្ត្រីជាន់ខ្ពស់ម្នាក់នៃរដ្ឋាភិបាលអាមេរិកដោយសុំមិនបញ្ចេញឈ្មោះបានបញ្ជាក់ឲ្យដឹងថារដ្ឋបាលលោកជូបៃដិនបានសម្រេចផ្អាកការបញ្ជូនគ្រាប់បែកធុនធំទៅឲ្យអ៊ីស្រាអែលក្នុងនោះគឺមានគ្រាប់បែកទម្ងន់900គីឡូក្រាមចំនួន1800គ្រាប់និងគ្រាប់បែកទម្ងន់220គីឡូក្រាមចំនួន1700គ្រាប់Washington បានប្រាប់ទៅភាគីអ៊ីស្រាអែលច្បាស់ៗថាសហរដ្ឋអាមេរិកប្រឆាំងដាច់ខាតចំពោះផែនការដែលកងទ័ពអ៊ីស្រាអែលចង់សម្រុកចូលទៅទីក្រុងរ៉ាហ្វាភាគខាងត្បូងហ្គាហ្សាដរាបណាគ្មានការរៀបចំឲ្យបានច្បាស់និងគួរឲ្យទុកចិត្តដើម្បីការពារអាយុជីវិតប្រជាជនស៊ីវិលដែលកកកុញនៅទីនោះដល់ទៅជាង1លាននាក់លោកជូបៃដិនបានទូរស័ព្ទទៅនិយាយប្រាប់លោកនេតានយ៉ាហ៊ូកាលពីថ្ងៃច័ន្ទទី6ឧសភាជាថ្មីម្ដងទៀតដើម្បីបញ្ជាក់អំពីគោលជំហរនេះ
ប្រភពពីមន្ត្រីអាមេរិកខាងលើបានឲ្យដឹងបន្ថែមថាភាគីអាមេរិកសង្កេតឃើញថាភាគីអ៊ីស្រាអែលមានចេតនារក្សាជំហរខ្លួនចង់សម្រុកចូលទៅទីក្រុងរ៉ាហ្វាទើបអាមេរិកបានសម្រេចចិត្តរកផ្លូវផ្សេងដើម្បីបង្ហាញការមិនគាំទ្រទូយ៉ាងដូចជាតេតិននិងក្របបែកធនធានរបស់អាមេរិកដែលអ៊ីស្រាអែលអាចយកទៅប្រើប្រាស់ក្នុងប្រតិបត្តិការនេះបន្ថែមពីនេះក្រសួងការបរទេសអាមេរិកក៏កំពុងតែពិចារណាដែរទៅលើការផ្អាកការផ្គត់ផ្គង់គ្រាប់បែកបញ្ជាវាយចំគោលដៅឈ្មោះថា GDAM គួរកត់សម្គាល់ថាកាលពីថ្ងៃអង្គារកងទ័ពអ៊ីស្រាអែលបានបញ្ជូនរថក្រោះជាច្រើនគ្រឿងចូលទៅទីក្រុងរ៉ាហ្វាដើម្បីសម្រុកត្រៀមនឹងបើកប្រតិបត្តិការធំតាមសម្លាប់ក្រុមហាម៉ាស់ព្រមទាំងរំដោះចំណាប់ខ្មាំងកងទ័ពអ៊ីស្រាអែលក៏បានចូលទៅបិទច្រកព្រំដែនទាំងពីរគឺច្រករ៉ាហ្វានិងច្រកការ៉េមសាឡឹមប្រតិបត្តិការយោធាទ្រង់ទ្រាយធំរបស់អ៊ីស្រាអែលនៅតំបន់នេះបានបង្កឲ្យមានការព្រួយបារម្ភជាខ្លាំងដល់អាយុជីវិតជនស៊ីវិលប៉ាឡេស្ទីនប្រមាណ1.4លាននាក់ដែលរស់នៅកកកុញក្នុងលក្ខខណ្ឌដ៏សែនលំបាកដោយឡែកការចរចានៅទីក្រុងកេអណូវិញបានបង្ហាញលទ្ធផលវិជ្ជមានច្រើនបន្ទាប់ពីក្រុមហាម៉ាស់បានប្រកាសទទួលយកលក្ខខណ្ឌមួយចំនួនផ្អែកតាមមេធំទី2របស់ក្រុមហាម៉ាស់ខាលីលអាល់ហាយ៉ាផែនការនេះមាន3ដំណាក់កាលដែលដំណាក់កាលនីមួយៗមានរយៈពេល42ថ្ងៃគឺមានការដកទ័ពអ៊ីស្រាអែលចេញពីកាហ្សាការធានាសុវត្ថិភាពឲ្យជនភៀសខ្លួនប៉ាឡេស្ទីនត្រឡប់ទៅទីរស់នៅរៀងៗខ្លួននិងការដោះដូរចំណាប់ខ្មាំងទល់នឹងអ្នកទោសប៉ាឡេស្ទីនដើម្បីឈានទៅមានបទឈប់បាញ់ជាអចិន្ត្រៃយ៍បណ្ដាញទូរទស្សន៍អេស៊ីបអាល់កាហេរ៉ា News បានផ្សាយថាភាគីទាំងអស់បន្តចរចាគ្នាទៀតនៅថ្ងៃពុធទី8ឧសភានេះលើផែនការដែលមាន3ដំណាក់កាលលោកចនកែកប៊ីទីប្រឹក្សាសន្តិសុខជាតិអាមេរិកបានលើកឡើងថាភាគីអ៊ីស្រាអែលនិងហាម៉ាស់ត្រូវតែប្រមូលការតាំងចិត្តដើម្បីឈានទៅបំពេញឲ្យបាននៅចំណុចខ្វះចន្លោះចុងក្រោយដែលនៅតែមិនទាន់ត្រូវរើគ្នាដើម្បីឈានទៅសម្រេចឲ្យបានកិច្ចព្រមព្រៀងនេះក្នុងពេលដ៏ឆាប់បំផុតយ៉ាងណាក៏ដោយលោកនេតាន់យ៉ាហ៊ូបានបញ្ជាក់ថាលោកបានប្រាប់ទៅក្រុមចរចាភាគីអ៊ីស្រាអែលថាត្រូវតែមើងម៉ាត់បំផុតទាក់ទិននឹងលក្ខខណ្ឌដោះលែងចំណាប់ខ្មាំងទាំងអស់និងការធានាសន្តិសុខរបស់អ៊ីស្រាអែល